បាទហើយខ្ញុំបាទទើបតែបានទទួលដំណឹងបាទដល់សោកស្ដាយដល់ក្រៀមក្រំហើយខ្ញុំបាទសូមចូលរួមបាទរំលែកទុក្ខបាទដល់ក្រុមគ្រួសារនៃសពដែលបានបាត់បង់បាទសមាជិកបាទបាត់បង់ប្រពន្ធបាត់បង់កូនបាទឪពុកបាត់បង់កូនបាទប្តីបាត់បង់ប្រពន្ធបាទម្ដាយបាត់បង់កូនបាទម្ដាយបាទគឺពិបាកមែនតើខ្ញុំទើបតែទទួលបានបាទហើយបាទបងប្អូនប្រិមិត្តយើងជាស្រ័យផងដល់រូបភាពសម្លេងបាទច្បាស់ឬក៏មិនច្បាស់បាទក៏សូមខមមិនហើយគណៈពេលនេះខ្ញុំបាទនឹងធ្វើការបាទផ្សាយនៅក្នុងនៅផ្នែកខាងមុខផ្ទះរបស់គាត់ទេដោយសារក្រុមគ្រួសាររបស់គាត់គឺគាត់សុំការអនុញ្ញាតគឺគាត់មិនចង់ឲ្យយើងផ្សព្វផ្សាយរូបភាពខាងក្នុងទេបាទដោយសារគាត់កំពុងតែមានការបាទហៅថាក្រៀមក្រំបាទមានទុក្ខបាទជាទម្ងន់ដោយសារបាទប្រពន្ធរបស់គាត់បានស្លាប់បាទបាត់បង់ជីវិតទាំងទារកដែលនៅក្នុងផ្ទៃទៀតបាទនេះហើយជាលើកទី1បាទដែលខ្ញុំទើបទទួលបានព័ត៌មាននៅស្រុកកំពង់រោបាទខេត្តស្វាយរៀងបាទខ្ញុំបាទមកដល់ទស្សនវិជ្ជាគឺពិបាកនឹងអធិប្បាយមែនតែនហើយខ្ញុំបាទមុននេះក៏បានបាទចូលបាទបន់ចូលរួមបាទរំលែកទុក្ខបាទជាមួយបាទស្វាមីរបស់គាត់បាទដែលគាត់កំពុងតែមានទុក្ខក្រៀមក្រំបាទជាទម្ងន់នេះបាទគឺខ្ញុំបាទបានចូលទៅរោងបន់មិញនេះដោយសារគាត់សុំបាទមិនអោយយើងប្រឌិតយករូបភាពផ្នែកខាងក្នុងទេបាទអាបានត្រឹមតែធ្វើការបាទផ្សព្វផ្សាយព័ត៌មាននៅបរិវេណផ្នែកខាងមុខនៃផ្ទះរបស់បាទជនរងប្រិមត្តអសរ័យបាទជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតបាទទាំងម្ដាយទាំងទារកនៅក្នុងផ្ទៃបាទនៅស្រុកកំពង់រោនេះតែម្ដងបាទហើយប្រិមត្តបាទទូរទស្សនិកជនដែលខ្ញុំបាទទទួលបានព័ត៌មានពីបងប្អូនប្រជាពលរដ្ឋដែលនៅជិតនឹងលោកបានបញ្ជាក់ថាស្ត្រីដែលមានផ្ទៃពោះបានស្លាប់បាត់បង់ជីវិតទាំងទារកទាំងម្ដាយនេះគឺគាត់ជិតគ្រប់ខែនឹងឆ្លងទន្លេហើយបាទដោយសារមានអាការៈបាទមិនសូវស្រួលក៏បានយកទៅមន្ទីរពេទ្យបង្អែកខេត្តស្វាយរៀងបាទហើយយកទៅមិនទាន់ដល់មន្ទីរពេទ្យបង្អែកខេត្តស្វាយរៀងទេបានស្លាប់បាទពាក់កណ្ដាលផ្លូវស្លាប់ទាំងម្ដាយទាំងទារកនៅក្នុងផ្ទៃគូឲ្យសង្វេគគូឲ្យរន្ធត់តែម្ដងបាទបងប្អូនយើងបាទគឺខ្ញុំពិបាកនឹងអធិប្បាយបាទគឺក្តុកក្តួលមែនទែនបាទហើយសូមបញ្ជាក់ផងដែរបាទគឺករណីបាទស្ត្រីម្នាក់បាទពោះធំបាទបានស្លាប់បាត់បង់ជីវិតទាំងម្ដាយទាំងទារកនេះគឺស្ថិតនៅត្រង់ចំណុចបាទភូមិត្រពាំងត្រាវបាទឃុំញោស្រុកកំពង់រោខេត្តស្វាយរៀងបាទខ្ញុំបាទចូលរួមបាទរំលែកទុកម្ដងហើយម្ដងទៀតបាទចូលរួមបាទសោកស្ដាយមែនតែនបាទដែលបានបាត់បង់សមាជិកបាទគ្រួសារបាទមួយប្រព្រឹត្តភ្នែកបាទយើងមិនដឹងថានេះគឺជាការបាទថ្មីប្រហែសឬក៏យ៉ាងណាទេបាទដោយសារយើងសាក់សួរព័ត៌មានពីប្តីរបស់គាត់មុននេះគាត់បានសុំយើងថាសុំបងកុំផ្តិតយកខាងក្នុងអីដោយសារគាត់មិនចង់ឲ្យយើងផ្តិតយករូបភាពនៅខាងក្នុងទេបាទគាត់បានតែឲ្យយើងផ្សព្វផ្សាយនៅខាងក្រៅតែប៉ុណ្ណោះហើយក៏សូមអធិស្ឋានផងដែរបាទថ្ងៃនេះបាទគឺស្រុកកំពង់រោពិតជាមានការចូលរួមសោកស្ដាយបាទដែលឃើញបាទស្ត្រីម្នាក់បាទបានស្លាប់បាត់បង់ជីវិតបាទកាលពីរាត្រីបាទយប់មិញគឺម៉ោងប្រមាណ10ជា11បាទថ្ងៃទី5បាទខែមករាឆ្នាំ2023បាទនៅវេលាព្រឹកនេះខ្ញុំបាទមកផ្ដិតយករូបភាពនៅផ្នែកខាងមុខដៃមួយស្រីបាទជាសម្ព័ន្ធនឹងជ
ជាសុភ័ណ្ឌបាទគាត់មានឈ្មោះថាជាសុភ័ណ្ឌជាសុភ័ណ្ឌណាបងគាត់មានឈ្មោះបាទគាត់មានឈ្មោះជាសោភ័ណ្ឌបាទនោះនៅភូមិត្រពាំងត្រៅអូខាងនឹងព្រៃវួរអូជាស្រ័យប្រិមិត្តបាទភូមិព្រៃវួរបាទមុននេះខ្ញុំថាភូមិត្រពាំងត្រៅបាទដោយសារជាប្រវត្តិថាទឹកដីខាងនោះគឺភូមិព្រៃវួរឃុំថ្មីបាទឃុំថ្មីស្រុកកំពង់រោខេត្តស្វាយរៀងបាទជាស្រ័យបងប្អូនយើងមុននេះខ្ញុំថាភូមិត្រពាំងត្រៅបាទហើយនេះគឺជាព័ត៌មានមួយជាសារមួយសម្រាប់ឲ្យបងប្អូនប្រជាពលរដ្ឋយើងទូទាំងព្រះរាជាណាចក្រកម្ពុជាបាទទទួលដំណឹងជ្រាបជាព័ត៌មានហើយសូមបងប្អូនយើងដែលមានផ្ទៃពោះបាទសូមមេត្តាថែរក្សាសុខភាពឲ្យបានគ្រប់គ្នាបាទថែរក្សាសុខភាពឲ្យបានបាទល្អគ្រប់គ្នាបាទឥឡូវគាត់ស្លាប់បាត់បង់ជីវិតហើយគឺមិនអាចមើលត្រឡប់បាទមកវិញទៀតទេបាទបងប្អូនប្រិមិត្តបាទបាទបាទបន្តរੂជឿរំលែកតបតាមតាមទស្សនៈសំណាដោយក្មួយស្រីជាសុភ័ណ្ឌបាទគឺគាត់មានឈ្មោះជាសុភ័ណ្ឌបាទនៅភូមិព្រៃវរបាទឃុំថ្មីស្រុកកំពង់រោខេត្តស្វាយរៀងបាទហើយនេះគឺជាទស្សនវិជ្ជាដែលខ្ញុំបាទផ្ដិតយករូបភាពបាទពីផ្នែកខាងក្រៅបាទរបស់គាត់បាទហើយនេះគឺទស្សនវិជ្ជាមួយបាទដែលយើងបាទបាទនឹងទទួលយកមែនទែនទេបងបាទគឺអភិបាលនឹងទទួលយកមែនទែនតែម្ដងប្រិមិត្តបាទទូរទស្សនិកជនបាទហើយសូមចូលរួមសោកស្ដាយចូលរួមរំលែកទុក្ខដល់ក្រុមក្រុមនេះផងបាទដែលបាទស្វាមីបាត់បង់ភរិយាបាត់បង់កូនបាទនៅក្នុងផ្ទៃមេត្តាបាទគឺស្លាប់បាត់ទាំងពីរនាក់តែម្ដងបាទបាទចូលរួមបាទរំលែកទុក្ខបាទខ្ញុំក៏ពិបាកនឹងអធិប្បាយដែរបាទបងប្អូនគេបងប្អូនយើងបាទហើយសូមបាទប្រិមិត្តយើងមេត្តាជួយសែចែករំលែកព័ត៌មានម្នាក់មួយផងបាទដើម្បីឲ្យបងប្អូនយើងទូទាំងព្រះរាជាណាចក្រកម្ពុជាទទួលដំណឹងជ្រាបជាព័ត៌មានបាទនៅវេលារាត្រីបាទម៉ោងប្រមាណ 10:11 បាទរាត្រីបាទថ្ងៃទី10បាទខែអាជាស្រ័យប្រិមិត្តបាទថ្ងៃទី5បាទខែមករាឆ្នាំ2023បាទគឺមានករណីបាទស្ត្រីម្នាក់បានស្លាប់បាត់បង់ជីវិតទាំងកូនបាទនៅក្នុងផ្ទៃហើយខ្ញុំបាទបញ្ចប់ការឡាយខ្ញុំបាទនឹងមានការរូបភាពផុសដើម្បីចូលរួមរំលែកទុកហើយមុននេះខ្ញុំបានចូលរួមរំលែកទុកជាមួយក្រុមគ្រួសារនៅសពហើយបាទប្រិមិត្តបាទហើយសូមប្រិមិត្តយើងជួយ share ចែករំលែកបាទវីដេអូនេះម្នាក់មួយបាទដើម្បីឲ្យបងប្អូនយើងទូទាំងព្រះរាជាណាចក្រកម្ពុជាបាទទទួលដំណឹងហើយមានការចូលរួមបាទថែរក្សាសុខភាពបាទទាំងអស់គ្នាជាពិសេសអ្នកដែលមានផ្ទៃពោះបាទកុំឲ្យមានករណីនេះបាទកើតមានបាទជាបន្តទៀតអីបាទកុំឲ្យមានករណីនេះកើតមានជាបន្តទៀតអីបាទឥឡូវនេះឃើញថាគាត់បានស្លាប់បាត់បង់ជីវិតហើយបាទហើយយើងឃើញថាផ្នែកខាងក្នុងគឺមានបងប្អូនបាទប្រជាពលរដ្ឋយើងបាទគឺគាត់មកចូលរួមបាទរំលែកទុក្ខបាទយ៉ាងច្រើនដែរបាទហើយខ្ញុំបាទក៏សូមសនំពរទៅខាងគ្រួសារគាត់មុននេះដែរបាទគឺគាត់សូមកុំឲ្យផ្ដិតយកខាងក្នុងដោយសារមិនដឹងជាមានបញ្ហាអ្វីផ្សេងទេបាទហើយខ្ញុំបាទបានជម្រាបប្រាប់គាត់ហើយបាទការផ្សាយព័ត៌មាននេះគឺជាសារមួយសម្រាប់ឲ្យបងប្អូនយើងទាំងអស់បាទទទួលដំណឹងជ្រាបជាព័ត៌មានបាទគាត់ស្លាប់ហើយបងប្អូនប្រិមិត្តបាទស្លាប់ហើយបាទគឺគាត់ស្លាប់ដោយសារយកទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកខេត្តស្វាយរៀងក៏ប៉ុន្តែទៅដល់ពាក់កណ្ដាលផ្លូវបាទដែលខ្ញុំទទួលបានព័ត៌មានពីបងប្អូនពាណិជ្ជរដ្ឋបាទលោកបានបញ្ជាក់ថាបាទស្ត្រី
គាត់បានស្លាប់បាត់បង់ជីវិតនេះទាំងទារកនៅក្នុងផ្ទៃនេះគឺគាត់បានគេហៅថាបានទៅបាទមន្ទីរពេទ្យបាទទៅពិនិត្យសុខភាពនៅមន្ទីរពេទ្យចិត្តដល់ថ្ងៃបាទនឹងឆ្លងទន្លេហើយបាទចិត្តដល់ថ្ងៃហើយតាមការបញ្ជាក់ពីស្វាមីរបស់គាត់មុននេះបាទគឺចិត្តនឹងដល់ថ្ងៃបាទឆ្លងទន្លេហើយបាទឥឡូវនេះគឺគាត់បានស្លាប់បាត់បង់ជីវិតហើយបងប្អូនប្រិមិត្តបាទស្លាប់បាត់បង់ជីវិតហើយបាទប្រិមិត្តបាទទូរទស្សន៍ស្ដេចជនបាទជាទីគោរពនិងជាទីមេត្រីបាទសូមមេត្តាជួយแชร์បាទចែករំលែកបាទព័ត៌មានម្នាក់មួយផងបាទដើម្បីឲ្យបងប្អូនយើងទាំងអស់បាទចូលរួមបាទថែរក្សាសុខភាពបាទទាំងអស់គ្នាជាពិសេសអ្នកដែលមានផ្ទៃពោះបាទកុំឲ្យមានករណីនេះកើតឡើងបាទជាបន្តទៀតអីបាទខ្ញុំសង្ឃឹមថាប្រិមិត្តយើងជួយแชร์ហើយនឹងចូលរួមសោកស្ដាយរំលែកទុក្ខបាទដល់ក្រុមគ្រួសារនៃសពបាទដែលគាត់បានបាត់បង់បាទប្រពន្ធជាទីស្រឡាញ់បាត់បង់ទីរក់នៅក្នុងផ្ទៃបាទគឺស្លាប់ទាំង2នាក់តែម្ដងបងប្អូនប្រិមិត្តយើងបាទហើយយើងឃើញថាអ្នកស្រុកបាទប្រជាពលរដ្ឋគឺគាត់ពិតជាមានការសោកស្ដាយបាទមានការចូលរួមរំលែកទុក្ខដែលឃើញក្រុមគ្រួសារបាទលោកអ៊ំសុំសួរបន្តិចមើលតើគាត់មានអាយុប្រមាណហើយឈ្មោះអីលោកអ៊ំបងស្រីដែលស្លាប់ហ្នឹងអ៊ំមកផនតែនឹងអាយុប្រហែលទៅនេះ30គាត់អូ30 3គាត់អញ្ចឹងណាមានដែរមានជំងឺអីប្រចាំកាយនេះមានទេអត់មានទេចាគាត់ទៅហូបបាយងាច់មិញថាថាទាំងហើយហូបបាយហើយមានគាត់អាការៈរបស់គាត់ថប់ថប់ទាំងហើមហ្នឹងហើយថាថប់ទាំងហើមយកទៅបញ្ជូរទាំងគ្រោះហ្នឹងហើយតាមបងអូនទទួលបានព័ត៌មានថាយកទៅពាក់កណ្ដាលផ្លូវពាក់កណ្ដាលផ្លូវបាត់បង់ជីវិតតែម្ដងហ្នឹងហើយបាទពិតជាមានការសោកស្ដាយចាខ្ញុំនៅឆ្ងាយខ្ញុំនៅរោនោះអូនៅរោដែរអ្នកមេចាគាត់ណាស់ថាកូនក្មួយហ៎បងប្អូនកូនក្មួយហ៎គាត់មានកូនចោយប្រហែលអ្នកហើយកូនគាត់ពីក្នុងពោះហ្នឹងមានបងទៅអាយុប្រហែលឆ្នាំផាត់3ឆ្នាំ3ឆ្នាំចាបាទអរគុណអ្នកមេញហើយចូលរួមសោកស្ដាយបាទរំលែកទុក្ខបាទប្រិមិត្តបាទទាំងអស់ដែលតាមដានទស្សនាបាទបាទសង្ឃឹមថាបងប្អូនប្រិមិត្តយើងមេត្តាជួយแชร์បាទពាក្យបន្តទៀតបាទហើយខ្ញុំបាទនឹងអានខមមិនបាទដើម្បីបងប្អូនស្លាប់ដោយសារអីបាទតាមការបាទបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋដែលនៅចិត្តហ្នឹងលោកបានបញ្ជាក់ថាគឺគាត់ពុំមានអាការៈអ្វីទេដោយសារមុននឹងស្លាប់បាត់បង់ជីវិតនេះគឺគាត់គេថាមានអាការៈថាថប់បាទថប់ដង្ហើមបន្តិចបន្តួចបាទហើយត្រូវក្រុមគ្រួសារពតស្វាមីរបស់គាត់បានយកទៅសង្គ្រោះបាទបានបញ្ជូនយកទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកខេត្តស្វាយរៀងបាទស្រាប់តែមិនទាន់ដល់មន្ទីរពេទ្យទេបាទគឺគាត់បានដាច់ខ្យល់ស្លាប់បាទបាត់បង់ជីវិតតែម្ដងបាទនៅពាក់កណ្ដាលផ្លូវបាទគាត់ឈឺមែនបងបាទគឺគាត់ពុំមានជំងឺអ្វីទេបាទតាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋលោកបានបញ្ជាក់ថាគឺគាត់ពុំមានជំងឺអ្វីទេបាទសភាពគាត់គឺធម្មតាស្រាប់តែបាយពេលល្ងាចហើយគឺគាត់មានអាការៈបាទដូចជាថប់ថប់បាទដង្ហើមក៏ត្រូវក្រុមគ្រូសាក៏ដូចជាបាទស្វាមីរបស់គាត់នឹងបានយកទៅបាទសង្គ្រោះបាទស្រាប់តែដល់ពាក់កណ្ដាលផ្លូវបានដាច់ខ្យល់បាទស្លាប់បាត់បង់ជីវិតតែម្ដងបងប្អូនប្រិមិត្តបាទខ្ញុំពិតជាមានការសោកស្ដាយបាទមែនទែនបាទតែគាត់បានស្លាប់បាត់បង់ជីវិតបាទទាំងទារកដែលនៅក្នុងផ្ទៃបាទទាំងទារកដែលនៅក្នុងផ្ទៃគឺចិត្តនឹងគ្រប់ខែហើយបាទចិត្តនឹងឆ្លងទន្លេហើយបាទចិត្តនឹងឆ្លងទន្លេហើយ
បាទគឺពិតជាមានការបាទសោកស្ដាយមែនទែនហើយខ្ញុំបាទគ្រាន់តែទទួលបានព័ត៌មានបាទព្រឹកមិញគឺខ្ញុំបានក្តុកក្តួលបាទក្តុកក្តួលអារម្មណ៍បាទមែនទែនបាទក្រុមគ្រួសារគេក្រុមគ្រួសារយើងឪពុកម្ដាយគេឪពុកម្ដាយយើងបងប្អូនគេបងប្អូនយើងបាទពិតជាមានការសោកស្ដាយហើយខ្ញុំបានចូលរួមរំលែកទុកមុននេះដែរបាទដោយសារខ្ញុំបានចូលទៅរោងបុណ្យសពនេះគឺខ្ញុំបានចូលបុណ្យចូលរួមរំលែកទុកគាត់ហើយបាទហើយខ្ញុំមិនអាចទៅថតនៅក្នុងទេដោយសារស្វាមីរបស់គាត់សុំការគាត់មិនអនុញ្ញាតឲ្យយើងចូលទៅផ្តិតយករូបភាពនៅខាងក្នុងបាទខ្ញុំបានពង្យល់គាត់ដែរបាទខ្ញុំសូមយកព័ត៌មានដើម្បីផ្សព្វផ្សាយជូនមហាជនបាទទាំងអស់ឲ្យទទួលជ្រាបដំណឹងជាព័ត៌មានហើយចូលរួមបាទប្រុងប្រយ័ត្នថែរក្សាសុខភាពបាទទាំងអស់គ្នាសម្រាប់អ្នកដែលមានផ្ទៃពោះបាទមានផ្ទៃពោះជាពិសេសអ្នកដែលចិត្តគ្រប់ខែសូមកុំធ្វើការអ្វីបាទធ្ងន់បាទសូមកុំធ្វើការអ្វីធ្ងន់ធ្ងរបាទគឺថែរក្សាសុខភាពទាំងអស់គ្នាបាទមិនងាយទេបងប្អូនយើងស្លាប់បាទស្លាប់ហើយបាទมันអាចនឹងរស់ឡើងវិញទេបាទគឺទីតាំងគឺស្ថិតនៅភូមិបាទព្រៃវัวបាទឃុំថ្មីស្រុកកំពង់រោខេត្តស្វាយរៀងបាទហើយប្រិមិត្តបាទនេះគឺជាទិដ្ឋភាពបាទនៅផ្នែកខាងមុខដែលខ្ញុំបាទផ្ដិតយករូបភាពជម្រាបជូនបងប្អូនប្រិមិត្តបាទហើយខ្ញុំបាទបាទចាឆៃបាទក្រុមការងារក្តាមក្រហមបាទសូមចូលរួមបាទសោកស្ដាយបាទចូលរួមរំលែកទុក្ខបាទជាមួយក្រុមគ្រួសារនៃសពបាទដែលគាត់បានបាត់បង់បាទប្រពន្ធជាទីស្រឡាញ់បាត់បង់កូននៅក្នុងផ្ទៃបាទជាទីស្រឡាញ់ទៀតបាទគឺពិបាកនឹងទទួលយកមែនទែនបាទប្រិមិត្តយើងបាទហើយខមមិនបាទខ្ញុំនឹងអានខមមិនបងប្អូនបាទដាវីជុបព្រីងបាទសោកស្ដាយណាស់បងបាទអរគុណបាទគឺពិតជាមានការសោកស្ដាយពិតជាមានអារម្មណ៍ក្តុកក្តួលនៅក្នុងចិត្តតែម្ដងបាទនៅពេលដែលទទួលដំណឹងឬដំណឹងថាបាទស្ត្រីម្នាក់បានស្លាប់ទាំងម្ដាយទាំងទារកនៅក្នុងផ្ទៃបាទគឺខ្ញុំពិតជាមានអារម្មណ៍ក្តុកក្តួលមែនទែនបាទដោយសារយើងមិនអាចផ្ដិតយករូបភាពផ្នែកខាងក្នុងឲ្យបងប្អូនប្រិមិត្តបានទេបាទដោយសារម្ចាស់គាត់គឺសុំយើងកុំឲ្យផ្ដិតយកអតិថិភាពផ្នែកខាងក្នុងអីបាទហើយសូមបញ្ជាក់ផងដែរបាទប្រជាពលរដ្ឋបាទបានបញ្ជាក់ប្រាប់ខ្ញុំតាមប្រព័ន្ធបាទ Telegram ក៏ដូចជាតាម Messenger លោកបានបញ្ជាក់ថាស្ត្រីដែលបានស្លាប់បាត់បង់ជីវិតនេះគឺគាត់ពុំមានជំងឺអ្វីទេបាទគឺគាត់សុខភាពរបស់គាត់គឺធម្មតាតែប៉ុណ្ណោះស្រាប់តែទទួលទានអាហារពេលល្ងាចហើយមានអារម្មណ៍អាការៈរបស់គាត់មានអារម្មណ៍ថាហត់ស្រាប់តែក្រុមគ្រួសារយកទៅសង្គ្រោះបាទស្លាប់ដល់ពាក់កណ្ដាលផ្លូវស្រាប់តែស្លាប់បាត់បង់ជីវិតតែម្ដងបាទបាទស្លាប់យប់មិញម៉ោងប្រមាណ10 11បាទអាត្រៀតបាទថ្ងៃទី5បាទខែមករាឆ្នាំ2023បាទលើព្រឹកនេះបាទថ្ងៃទី6បាទខែមករាឆ្នាំ2023បាទទីតាំងគឺផ្ទះរបស់គាត់គឺនៅភូមិបាទព្រៃវัวបាទឃុំថ្មីស្រុកកំពង់រោខេត្តស្វាយរៀងបងប្អូនប្រិមិត្តបាទសោកស្ដាយណាស់បងងួនសារឿនបាទអរគុណបងសោកស្ដាយមែនទែនបាទបើដែលបាទស្វាមីបាត់បង់ប្រពន្ធបាត់បង់ទារកនៅក្នុងផ្ទៃបាទពិតជាមានការសោកស្ដាយណាស់បាទហើយសម្រាប់ទឹកដីស្រុកកំពង់រោនេះបាទខ្ញុំទើបតែទទួលព័ត៌មានមួយករណីនេះទេបាទដែលស្លាប់ទាំងម្ដាយទាំងទារកពោពោះនៅក្នុងផ្ទៃបាទ
ពតសារុនទីតាំងណាបងបាទសូមបញ្ជាក់ទីតាំងបាទប្រាប់បងប្អូនប្រិមិត្តបាទទូរទស្សន៍សេដ្ឋកជនបាទទីតាំងគឺស្ថិតនៅភូមិព្រៃវរបាទឃុំថ្មីស្រុកកំពង់រោខេត្តស្វាយរៀងបងប្អូនប្រិមិត្តបាទដោយសារបាទគាត់មិនអាចគាត់មិនអនុញ្ញាតឲ្យយើងផ្ដិតយកទស្សនភាពបាទផ្នែកខាងក្នុងទេបាទហើយសូមអធិស្ឋានដល់ប្រិមិត្តបាទទូរទស្សន៍សេដ្ឋកជនផងខ្ញុំបាទបានតែផ្ដិតយករូបភាពបាទផ្នែកខាងមុខទស្សនភាពបាទប្រជាពលរដ្ឋបងប្អូនបាទញាតិជិតខាងបាទដែលគាត់បាទចូលរួមបាទសោកស្ដាយចូលរួមរំលែកទុក្ខជាមួយក្រុមគ្រួសារនៃសពបាទប្រិមិត្តបាទទូរទស្សន៍សេដ្ឋកជនបាទជាទីគោរពបាទសូមអធិស្ឋានផងដែរបាទដោយសារយើងមិនអាចចូលប្រិតយករូបភាពផ្នែកខាងក្នុងបាទលឿនណាស់មិនគួរឲ្យជឿទេទើបឃើញគាត់សោះបាទបងប្អូនប្រិមិត្តបាទគាត់បានខមមិនបាទថាពិតជាមានការសោកស្ដាយបាទលឿនណាស់បាទមិនគួរជឿបាទមនុស្សយើងបាទគឺប្របានណាមេដាប្រើទឹកប្រៃនៅប្រទេសជាថាបណ្ដឹងជាបច្ច័យមកចូលរួមបាទបងប្អូនប្រិមិត្តបាទគាត់មានឈ្មោះថាជាសោភ័ណ្ឌបាទជាសោភ័ណ្ឌបាទមានទីលំនៅនៅភូមិព្រៃវរបាទឃុំថ្មីស្រុកកំពង់រោខេត្តស្វាយរៀងបាទអញ្ចឹងទេបាទបងប្អូនប្រិមិត្តបាទជួយ share ចែករំលែកបាទព័ត៌មានម្នាក់មួយផងដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសជាតិកម្ពុជាបាទគ្រប់បណ្ដារាជធានីខេត្តក្រុងទទួលដំណឹងគ្រាបជាព័ត៌មានហើយសូមឲ្យមានការបាទប្រុងប្រយ័ត្នបាទទាំងអស់គ្នាបាទជាពិសេសបាទស្ត្រីដែលមានពរផ្ទៃពោះក៏ដូចជាស្ត្រីដែលមានផ្ទៃពោះចិត្តគ្រប់ខែបាទសូមមេត្តាប្រុងប្រយ័ត្នបាទទាំងអស់គ្នាបាទកុំអោយមានករណីនេះកើតមានបាទជាបន្តទៀតអីបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់បាទគឺมันអាចទទួលយកបានទេបាទពេលដែលដឹងថាដំណឹងបាទកូនបាទប្រពន្ធបាទបានស្លាប់បាត់បង់ជីវិតគឺគាត់ពិតជាមានអារម្មណ៍ក្តុកក្តួលមែនតើបាទសម្រាប់ខ្ញុំបាទគឺខ្ញុំនៅស្រុកភូមិដតីក៏ខ្ញុំមានការសោកស្ដាយចូលរួមរំលែកទុក្ខដែលបានដែលបាទបងស្រីម្នាក់ដែលគាត់បានស្លាប់បាត់បង់ជីវិតនៅភូមិព្រៃវរឃុំថ្មីស្រុកកំពង់រោខេត្តស្វាយរៀងនេះបាទគឺបានស្លាប់ទាំងម្ដាយទាំងទារកនៅក្នុងផ្ទៃបាទចិត្តនឹងគ្រប់ខែហើយបងប្អូនប្រិមិត្តបាទចិត្តនឹងគ្រប់ខែហើយបាទយើងទទួលបានថាគាត់ចិត្តគ្រប់ខែហើយបាទស្លាប់ទាំងម្ដាយទាំងកូនតែម្ដងបាទបងប្អូនប្រិមិត្តបាទចិត្តនឹងគ្រប់ខែហើយគាត់កើតអីបងបាទយ៉ាន់លីដាបាទគឺខ្ញុំបាទជម្រាបជូនប្រិមិត្តបាទសារជាថ្មីម្ដងទៀតដោយសារប្រិមិត្តខ្លះទើបតែចូលតាមដានប្រិមិត្តខ្លះក៏បានទទួលដំណឹងហើយបាទយើងសង្ខេបបាទក៏ដូចជាជម្រាបជូនបាទព័ត៌មានបាទទៅជូនប្រិមិត្តបាទជាបន្តទៀតបាទគឺពាក់ព័ន្ធទៅនឹងការស្លាប់របស់ស្ត្រីបាទនិងទារកដែលគាត់បានស្លាប់បាត់បង់ជីវិតទាំងម្ដាយទាំងកូននៅក្នុងផ្ទៃបាទហើយយើងទទួលបានថាគឺគាត់បានវះបាទទារកចេញមកខាងក្រៅហើយដោយសារទារកចិត្តនឹងគ្រប់ខែទៀតបាទចិត្តនឹងគ្រប់ខែដល់ថ្ងៃសម្រាលដល់ថ្ងៃឆ្លងទន្លេហើយបាទហើយគាត់ពុំដែលមានជំងឺអ្វីផ្សេងផ្សេងបាទពីដើមមកគឺគាត់ពុំមានជំងឺអ្វីទេបាទដោយឡែកគាត់ទើបតែនឹងមានអាការៈបាទនៅពេលល្ងាចថ្ងៃទី5បាទខែមករាឆ្នាំ2023នេះបាទគឺគាត់មានអាការៈបាទហត់ហើយក្រុមគ្រួសាររបស់គាត់ក៏បានយក
រថយន្តដឹកទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកខេត្តស្វាយរៀងបាទស្រាប់តែទៅមិនទាន់ដល់មន្ទីរពេទ្យផងបានស្លាប់បាត់បង់ជីវិតបាទពាក់កណ្ដាលផ្លូវក៏បានដឹកបាទសាកសពនិងទារកដែលបានស្លាប់មកធ្វើបុណ្យទៅតាមប្រពៃណីនៃពុទ្ធសាសនាបាទយើងឃើញថាបាទពិធីបាទបូជាមែននឹងរៀបចំហើយអស់ហើយបាទនេះគឺជាបាទពិធីពុទ្ធសាសនាដែលរៀបចំពិធីបុណ្យសពគឺមានការបូជាមែនដោយព្រះអគីបាទហើយខ្ញុំបាទបាទពិតជាមានការសោកស្ដាយមែនទែនបាទបងប្អូនប្រិមិត្តបាទសូមជួយ share បាទចែករំលែកបាទម្នាក់មួយសូមកម្លាំងប្រោះទៀតណាសូមបងប្អូនកុំព្រោះថានៅសពខ្ញុំជួយចូលក្នុងទេសឋានណាដើម្បីបាទឥឡូវបាទលោកគ្រូអាចារ្យលោកកំពុងតែធ្វើបាទពិធីបាទដោះលៀងសពបាទជាលើកចុងក្រោយនិងលើកសពលើកតម្កល់ចូលក្នុងមឈូសបាទនៅក្នុងពេលបន្តិចទៀតនេះបាទប្រិមិត្តបាទទូរទស្សនិកជនបាទជាទីគោរពនិងជាទីមេត្រីបាទសូមជួយ share ចែករំលែកបាទម្នាក់មួយផងបាទអង្គភាពក្តាមក្រហមយើងខ្ញុំបានត្រឹមតែផ្តិតយករូបភាពនៃបរិវេណបាទផ្ទះបាទជនរងគ្រោះដែលបានស្លាប់បាត់បង់ជីវិតនៅផ្នែកខាងមុខតែប៉ុណ្ណោះបាទដោយសារយើងមិនមានការអនុញ្ញាតពីក្រុមគ្រួសារឲ្យចូលទៅផ្តិតនៅខាងក្នុងបានទេដើម្បីជម្រាបជូនបងប្អូនប្រិមិត្តបាទហើយនេះគឺជាសារមួយគឺជាព័ត៌មានមួយដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋយើងបាទទូទាំងបណ្ដារាជធានីខេត្តក្នុងព្រះរាជាណាចក្រកម្ពុជាបាទសូមឲ្យមានការបាទប្រុងប្រយ័ត្នកុំឲ្យមានករណីនេះកើតមានទៀតអីបាទស្លាប់ហើយមិនអាចនឹងវិលត្រឡប់រស់ឡើងមកវិញទៀតទេបាទឃើញថាស្លាប់មានតែធ្វើបុណ្យបាទតាមប្រពៃណីពុទ្ធសាសនាបាទគឺបាទពិបាកទៅនឹងទទួលយកមែនទែនបាទហើយសូមអធិស្ឋានបងប្អូនប្រិមិត្តផងបាទដោយសារបាទបាទបានផ្តិតយកតែផ្នែកខាងមុខតែប៉ុណ្ណោះបាទសូមបងប្អូនយើងជួយ share បាទគឺគាត់បានស្លាប់បាត់បង់ជីវិតដោយសារគាត់មានអាការៈបាទហត់បាទហត់ហើយក្រុមគ្រួសាររបស់គាត់បានដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកស្រាប់តែដល់ពាក់កណ្ដាលផ្លូវក៏បានដាច់ខ្យល់ស្លាប់បាត់បង់ជីវិតបាទតែនៅពាក់កណ្ដាលផ្លូវទាំងម្ដាយទាំងទារកនៅក្នុងផ្ទៃតែម្ដងបាទហើយយើងទទួលបានព័ត៌មានថាគាត់ចិត្តនឹងដល់គ្រប់ថ្ងៃដល់ថ្ងៃឆ្លងទន្លេផងដែរបាទប្រិមិត្តបាទឥឡូវនេះបាទយើងមានតែផ្សព្វផ្សាយព័ត៌មានជម្រាបជូនបងប្អូនប្រិមិត្តត្រឹមប៉ុណ្ណេះដោយសារហើយយើងនឹងមានការផុសរូបរបស់បាទស្ត្រីដែលគាត់បានស្លាប់បាត់បង់ជីវិតបាទទាំងម្ដាយទាំងទារកនេះខ្ញុំបាទនឹងផុសទៅលើ account បាទ Facebook របស់ខ្ញុំបាទដែលមានឈ្មោះថាឆៃអាចារ្យបាទខ្ញុំនឹងផុសបាទឲ្យរូបភាពឲ្យបងប្អូនប្រិមិត្តយើងមើលហើយផុសនឹងរូបភាពផេកក្តាមក្រហមបាទដើម្បីឲ្យបងប្អូនយើងមើលបាទរូបស្ត្រីដែលបានស្លាប់បាត់បង់ជីវិតគឺនៅនឹងទូរស័ព្ទរបស់ខ្ញុំបាទគឺច្រើនសន្លឹកណាស់ដែលបងប្អូនគាត់ផ្ញើមកឲ្យគាត់សំណូមពរឲ្យយើងផ្សព្វផ្សាយព័ត៌មានដើម្បីឲ្យបងប្អូនយើងទទួលដំណឹងជាព័ត៌មានឲ្យនឹងចូលរួមប្រុងប្រយ័ត្នបាទទាំងអស់គ្នាបាទហេងហេងអាណិតណាស់មិនីមិនុនសំអន់បាទទីតាំងគឺស្ថិតនៅភូមិព្រៃវរបាទឃុំថ្មីស្រុកកំពង់រោខេត្តស្វាយរៀងបាទភូមិព្រៃវរឃុំថ្មីស្រុកកំពង់រោខេត្តស្វាយរៀងបាទពាក់ព័ន្ធទៅនឹងករណីស្ត្រីម្នាក់បានស្លាប់បាត់បង់ជីវិតទាំងម្ដាយទាំងទារកនៅក្នុងផ្ទៃបាទគឺនៅភូមិព្រៃវរឃុំថ្មីស្រុកកំពង់រោខេត្តស្វាយរៀងបងប្អូនប្រិមិត្តរួមឲ្យសម្រេចបានបាទ
បាទអញ្ចឹងទេបាទសូមបងប្អូនយើងជួយ share បាទចែករំលែកវីដេអូម្នាក់មួយម្នាក់មួយដើម្បីឲ្យបងប្អូនទូទាំងព្រះរាជាណាចក្រកម្ពុជាបងប្អូនយើងទាំងអស់គ្រប់បណ្ដារាជធានីខេត្តបាទសូមឲ្យមានការប្រុងប្រយ័ត្ននៅពេលដែលបាទមានបាទផ្ទៃពោះបាទពោផ្ទៃពោះបាទជាពិសេសអ្នកដែលពោផ្ទៃពោះចិត្តចិត្តគ្រប់ខែសូមថែរក្សាសុខភាពឲ្យបានគ្រប់គ្រប់គ្នាបាទទៅពិនិត្យសុខភាពឲ្យបានគ្រប់ចំនួនឲ្យបានគ្រប់ពេលនៃការណាត់របស់ក្រុមគ្រូពេទ្យបាទយើងមិនដឹងថាគាត់មានបញ្ហាអ្វីបានជាបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតទាំងម្ដាយទាំងកូនទេបាទតាមការបញ្ជាក់ពីពលរដ្ឋតាមការបញ្ជាក់ពីស្វាមីរបស់គាត់ប្រាប់ខ្ញុំបាទមុននេះគឺគាត់នៅរងាចបាទថ្ងៃទី5ខែមករាឆ្នាំ2023នេះគឺគាត់បានពិសារអាហារពេលល្ងាចហើយស្រាប់តែមានអាការៈរៀងហត់បាទរៀងហត់ស្រាប់តែក្រុមគ្រួសារបាទស្វាមីរបស់គាត់នឹងបានដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យបងឯកបាទហើយទៅមិនទាន់ដល់មន្ទីរពេទ្យផងស្រាប់តែដាច់បាទខ្យល់ស្លាប់តាមផ្លូវបាទបណ្ដាលឲ្យស្លាប់ទាំងម្ដាយទាំងទារកតែម្ដងបាទនេះគឺជាព័ត៌មានច្បាស់ការដែលខ្ញុំចោះមកដល់ទីតាំងទស្សនវិជ្ជផ្ទាល់នេះគឺស្លាប់ទាំងម្ដាយទាំងទារកនៅក្នុងផ្ទៃបាទជួយលើកជាពិសេសនៅទូសាគរចៃបាទប្រិមិត្តដោយសារផេកបាក់ក្រាមក្រហមមានការជួបបាទពីនៃបាទអញ្ចឹងទេសូមតែសូមពឹងបងប្អូនទាំងអស់ជួយឡាចនិងជួយแชร์បាទផេកក្រាមក្រហមម្នាក់មួយបាទលីសាឡនបាទកើតអីបានគាត់ស្លាប់បាទដោយខ្ញុំជម្រាបជូនមុនហើយហើយខ្ញុំបាទនឹងជម្រាបជូនបន្តទៀតដោយសារគាត់ពុំដែលមានជំងឺអ្វីទេបាទកាលពីមុនមកបាទគឺគាត់មានការទៅពិនិត្យសុខភាពជារៀងរាល់ខែរៀងរាល់ពេលវេលាក្រុមគ្រូពេទ្យណាត់បាទហើយស្រាប់តែថ្ងៃទី5បាទជិតនឹងដល់ថ្ងៃឆ្លងទន្លេនេះបាទគឺគាត់បានពិសារអាហារទទួលទានអាហារពេលល្ងាចហើយស្រាប់តែមានអាការៈហត់បាទមានអាការៈហត់នេះតាមការបញ្ជាក់ពីស្វាមីរបស់គាត់តាមការបញ្ជាក់ពីបងប្អូនប្រជាពលរដ្ឋដែលលោកនៅជិតនឹងភូមិរបស់គាត់នេះតែម្ដងបាទហើយគាត់មានអាការៈហត់ក៏បានប្តីរបស់គាត់ក្រុមគ្រួសាររបស់គាត់ដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យបងឯកបាទស្រាប់តែមិនទាន់ដល់មន្ទីរពេទ្យបងឯកទេបាទមិនទាន់ដល់មន្ទីរពេទ្យបងឯកទេស្រាប់តែស្លាប់បាទនៅពាក់កណ្ដាលផ្លូវស្លាប់ទាំងម្ដាយទាំងទារកតែម្ដងបងប្អូនប្រិមិត្តបាទស្លាប់ទាំងម្ដាយទាំងទារកតែម្ដងបាទហើយខ្ញុំពិតជាមានការសោកស្ដាយពិតជាមានការក្តុកក្ដួលក្នុងអារម្មណ៍មែនទែនបាទដែលឃើញបាទទស្សនវិជ្ជារបស់ក្រុមគ្រួសារបាទស្វាមីបាត់បង់ប្រពន្ធបាទបាត់បង់កូនឪពុកបាត់បង់កូនបាត់ម្ដាយបាត់បង់កូនបាទពិតជាមានការសោកស្ដាយមែនទែនហើយខ្ញុំបាទពិតជាមានការសោកស្ដាយដែលក្រុមគ្រូសាស្ត្រគឺគាត់មិនអនុញ្ញាតឲ្យទៅផ្ដិតយករូបភាពផ្នែកខាងក្នុងបាទខ្ញុំចង់យកផ្ទិតភាពផ្នែកខាងក្នុងបាទដើម្បីជម្រាបជូនបាទឋានុតបាទនៅភូមិណាបងបាទនៅពលអមមិនដឹងបងបាទយើងមិនដឹងថាករណីអ្វីទេយើងទទួលបានពីពលរដ្ឋបាទហើយនឹងស្វាមីរបស់គាត់គាត់បានបញ្ជាក់ថាគាត់មានអាការៈហត់បាទហត់ទទួលទានអាហារពេលល្ងាចបាយល្ងាចមួយពេលនឹងហើយហត់ស្រាប់តែដឹកទៅសង្គ្រោះបាទនៅមន្ទីរពេទ្យបងឯកបាទគឺបានស្លាប់បាត់បង់ជីវិតនៅវេលាម៉ោងប្រមាណ10 11បាទរំលងអាត្រៀតបាទថ្ងៃទី5បាទខែ
មករាឆ្នាំ2023បាទមកដល់ពេលនេះបាទថ្ងៃទី6បាទព្រឹកថ្ងៃទី6ខែមករាឆ្នាំ2023នេះខ្ញុំបាទធ្វើការជម្រាបជូនព័ត៌មានដើម្បីឲ្យបងប្អូនមហាជនយើងទាំងអស់ជ្រាបជាព័ត៌មានហើយសូមជួយ share ចែករំលែកបាទម្នាក់មួយហើយខ្ញុំបាទសូមបាទគោរពលាប្រិមិត្តត្រឹមប៉ុណ្ណេះបាទហើយសូម